បាទគ្រប់នឹងរៀបសួរដល់ភ្ញៀវអតិថិជនទាំងអស់គ្នាផ្ទាល់ផងដែរ។ OK ខណៈពេលនេះផ្ទាល់គឺបងអូនធ្វើការផ្សាយចេញផ្ទាល់ពីហាងបាសខ្មែរអេឡិចត្រូនិកដែលមានទីតាំងនៅលើបណ្ដោយផ្លូវ273ដែលហៅថាផ្លូវទំនប់ទួលកើផ្ទាល់ផងដែរ។ ខណៈពេលនេះគឺបងអូនមកធ្វើការ promotion បញ្ចុះតម្លៃពិសេសសម្រាប់ brand អាមេរិកដែលជាប្រភេទ Atlas HD 240ផ្ទាល់តែម្ដង។ ចំពោះ model នេះគឺជាប្រភេទកូនបាសទាំងការរចនាម៉ូដទាំងគុណភាពសំឡេងហើយណាមួយនៅក្នុងឈុតរបស់វាហ្នឹងគឺវាបានភ្ជាប់ជាមួយនឹងប្រភេទផ្លែ microphone ដែលអាចច្រៀងលេងកំសាន្តគឺពីរោះរណ្ដំតែម្ដងសម្រាប់ប្រព័ន្ធ effect echo របស់វាផ្ទាល់តែម្ដង។ ហើយសម្រាប់ប្រភេទ Atlas HD 240នេះគឺមានការគាំទ្រច្រើនពីសំណាក់បងបងភ្ញៀវអតិថិជនផ្ទាល់តែម្ដងដែលគាត់បាទចង់បានទៅដោយប្រភេទកូនបាសដែលតូចច្រឡឹងណាមួយរូបរាងគឺប្រណិតល្អហើយសម្រាប់ប្រភេទនេះគឺហុំពណ៌ទៅដោយប្រភេទស្បែកទាំងការរចនាម៉ូដរបស់វាផ្ទាល់តែម្ដងហើយចំពោះសាច់ភ្លេងវិញគឺសំឡេងរបស់វាគឺរណ្ដំតែម្ដងទាំងប្រភេទសំឡេងអុកទាំងប្រភេទអេងុយរបស់វាផ្ទាល់តែម្ដងសំឡេងចេញមកគឺសតុនបាទសម្រាប់ប្រិមិត្តដែលគាត់យកតាមខ្លួនណាបាទឬក៏ដាក់នៅរថយន្តឬក៏ប្រិមិត្តដែលគាត់ដាក់នៅក្នុងគេហដ្ឋានណាសំឡេងរបស់វាចេញមកគឺងុំរណ្ដំតែម្ដងបាទហើយយើងក៏លេចទៅមើលប្រភេទផ្លែ microphone របស់វាវិញគឺស្រស់ស្អាតមែនទែនចំពោះប្រភេទ Atlas HD 240នេះផ្ទាល់តែម្ដងហើយចំពោះផ្លែ microphone របស់វាកម្រិតនៃការស្រូបហ្នឹងគឺបានរយៈចម្ងាយបានឆ្ងាយហើយណាមួយគឺយើងអាចធ្វើការសាកភ្លើងបានទៅលើប្រភេទផ្លែ microphone នេះបាទហើយណាមួយគឺយើងសាកមកពេញហ្នឹងគឺបាទផ្លែនេះគឺយើងអាចឈៀងបាន4ទៅ5ម៉ោងសម្រាប់ផ្លែមួយចំហៀងបាទគឺពិសេសមែនតើហើយសម្រាប់ប្រភេទបាសវិញគឺវាប្រើជាប្រភេទថ្មដែលយើងសាកមកពេញគឺកាន់ភ្លើងបានចន្លោះ10ទៅ15ម៉ោងសម្រាប់ប្រភេទតួនៃបាសវិញបាទហើយសម្រាប់ option និងមុខងាររបស់វាគឺមានច្រើនសម្រាប់ model Atlas HD 200នេះផ្ទាល់ហើយចំពោះកម្លាំងវ៉ាត់របស់វាហ្នឹងគឺជាប្រភេទវ៉ាស៊ីន RMS គឺបញ្ជាក់ជូនប្រិមត្តផ្ទាល់គឺខាងប្អូនអត់ដែរនិយាយជាប្រភេទ pack វ៉ាត់ឬក៏វ៉ាត់អត់បានការទេគឺប្អូនតែប្រាប់អំពីចំណុចពិសេសពិសេសទៅនឹងប្រភេទវ៉ាស៊ីន RMS របស់វាហើយកម្លាំងបុកហ្នឹងគឺ100វ៉ាត់សម្រាប់ HD 240នេះផ្ទាល់តែម្ដងហើយសម្រាប់ម៉ូដដែលបងអូនធ្វើការបង្ហាញនិងធ្វើការ promotion នេះផ្ទាល់គឺជាប្រភេទ mode ស៊េរីថ្មីផ្ទាល់មកដែរគឺវាបាន upgrade ទៅនឹងប្រភេទសាច់ភ្លេងផ្ទាល់បាទហើយសម្រាប់មុខងារ effect echo ផ្ទាល់ផងដែរហើយណាមួយសម្រាប់ brand Atlas នេះផ្ទាល់គឺសម្រាប់អ៊ំពូមីងដែលគាត់ចូលចិត្តស្ដាប់ទៅនឹងប្រភេទ radio គឺវាមានមុខងារ radio ផ្ទាល់ផងដែរនៅផ្នែកខាងលើនេះផ្ទាល់និយាយទៅគឺសម្រាប់ option វាហ្នឹងគឺមានច្រើនគឺយើងអាចធ្វើការ play តាមរយៈ Bluetooth និងប្រភេទ AUX ផ្ទាល់ប្រភេទ radio និងប្រភេទ USB អញ្ចឹងគឺពិសេសតែម្ដងហើយសម្រាប់មុខងារនៃការស្រេហ្នឹងគឺមាន5 volume នៅផ្នែកខាងលើនេះផ្ទាល់ដែលយើងស្រេផ្សាច់ភ្លេងសលេងអុកប្រភេទ Echo ហើយនិងប្រភេទ Echo ចំពោះ Echo វិញគឺសម្រាប់ model នេះផ្ទាល់គឺជាប្រភេទ Digital Reverb Echo ហើយវាបានភ្ជាប់ជាមួយនឹងប្រភេទ volume microphone មកជាមួយទៀតថែមបាទជាមួយសលេងដែលយើងអាចធ្វើការសេរីបើសិនជាប្រិមិត្តគាត់នៅចិត្តបាសគឺយើងសេរីមកល្មមបើសិនជាប្រិមិត្តគាត់នៅឆ្ងាយអំពីបាសគឺអាចតម្លើង volume បាទរបស់វាបន្ថែមទៀតផ្ទាល់ផងដែរ។ OK បាទឥឡូវកុំឲ្យខាតពេលវេលារបស់ប្រិមិត្តយូរយើងនឹងធ្វើការសាកជាលក្ខណៈបទភ្លេងទាំងអស់គ្នាបន្តិចសិនបាទបន្ទាប់មកខ្ញុំនឹងធ្វើការតេស្តសម្រាប់ប្រភេទ Echo របស់វាផ្ទាល់ផងដែរ។ I don't ever slow up, no, I don't take I got no love for the fakeness. If you wanna play tough and wanna hate this, I'll always show up. I don't ever slow up, no, I don't take I got no love for the fakeness. If you wanna play tough and wanna hate this, I'll always show up and make a statement. I don't ever slow up, no, I don't take I got no love for the fakeness. If you wanna play tough and wanna hate this, I'll always show up and make a statement. Everything I do so instinctive and so passionate. Every word I move so descriptive, like an adjective. I got a vendetta against people who patented being negative when you should be getting after it. I got facts over tracks, this and that. Spitting slow, spitting fast, I could roast, I could gas. Think I'm okay at last, but I don't know if that can erase all the past and the pettiness, a reflection of the emptiness. Hilarious, you think you're worth my time, you're delirious. Mysterious, because you hide behind a fake exterior. Inferior, you know I'll always be a bit superior. Get off of me, this ain't no humble brag. I want you to hear words, you can say them back. I want you to feel free from the chains at last, and to believe in what you got, it was built to last, yeah. Now that I've been put through, I never got anyone's help. I had to do it all myself. I don't ever slow up, no I don't take I got no love for the fakeness. If you wanna play tough and wanna hate this, I'll always show up and make a statement. I don't ever slow up, no I don't take I got no love for the fakeness. If you wanna play tough and wanna hate this, I'll always show up and make a statement. Gonna learn the consequence of being incompetent. Mental health is confidence, dreams and some honestness. I'm not here to save the day, that's for you to take away. I could play a million mind games, but instead I say something not illogical, something that is topical. Rub it on and watch it go, make yourself unstoppable. Dreams are irresponsible, but they're always possible. If you just believe, you could be so remarkable. Thoughts in my head, a collage and they spread. I'll be great one day, going off of my meds. No, I'm not giving up, no, I'm not giving in. I will make it to the top, taking off in the wind. I gotta make it, I'm saving every day to taste it. I'm patient, but my mind, it can hardly take it. I'm chasing a dream that I've had for several ages. A vacant, modern kingdom for the taking. Now that I've been put through, I never got anyone's help. I had to do it all myself. I don't ever slow up, no I don't take I got L L L 1 2 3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  OK គឺល្អតែម្ដងសម្រាប់សាច់ភ្លេងរបស់វាគឺស្ទន់រំដំចិត្តតែម្ដងសម្រាប់ប្រព័ន្ធសាច់ភ្លេងហើយសម្រាប់ echo ដែលចេញពីប្រភេទផ្លែនេះគឺកាន់តែពិសេសថែមទៀតចំពោះប្រភេទ echo របស់វាហើយណាមួយគឺអត់មានសម្លេងកង់រំខានទេបាទអញ្ចឹងចំពោះប្រិយមិត្តដែលគាត់ចង់ដឹងទៅនឹងការ promotion តម្លៃពិសេសហ្នឹងគឺអាចធ្វើការ inbox ចូល page ផ្ទាល់ឬក៏អាចធ្វើការ call ទៅតាមរយៈលេខទូរស័ព្ទបានដែលមាន3ប្រព័ន្ធគឺ090 092និង069 943 168ឬក៏អតិថិជនដែលគាត់ចង់មកជាឬក៏ចង់មកតេស្តដល់ហាងផ្ទាល់ក៏បានគឺទីតាំងនៅលើបណ្ដោយផ្លូវ273ដែលហៅថាផ្លូវទំនប់ទួលកៅផ្ទាល់ផងដែរចំពោះប្រិយមិត្តដែលគាត់ធ្វើការ order ទៅសម្រាប់ម៉ូតផ្សេងឬក៏បើគ្រប់ម៉ូតគ្រប់ដែលនៅក្នុងហាងរបស់ប្អូនហ្នឹងគឺមានការធានាត្រឹមត្រូវពីខាងក្រុមហ៊ុនហ្នឹងគឺរយៈពេល1ឆ្នាំពេញផ្ទាល់តែម្ដងហើយចំពោះអីវ៉ាន់ដែលអតិថិជនដែលគាត់ធ្វើការ order ទៅហ្នឹងបើសិនជាបាទប្រិយមិត្តដែលគាត់បាទធ្វើបាត់ microphone នេះវិញគឺ accessory ផ្សេងគឺអាចមករកជាវបានបាទហើយបាទចំពោះប្រិយមិត្តដែលគាត់ជាវបាទ accessory ពីហាងបាទបងប្អូនហ្នឹងគឺបាទសិតសឹងតែជាផលិតផលស៊ីនរបស់វាផ្ទាល់តែម្ដងនៅក្នុងឈុតរបស់វាផ្ទាល់អញ្ចឹងគឺអត់ចាំបាច់ភ័យព្រួយបាទនៅក្នុងការបាទស្វែងរកគ្រឿងម្លាស់ទេសម្រាប់ model ផ្សេងបាទដែលអតិថិជនដែលគាត់ធ្វើការ order ទៅផ្ទាល់តែម្ដង OK ហើយបាទនៅក្នុងប្រអប់របស់វានេះគឺវាបានភ្ជាប់ជាមួយនឹងអានេះគេហៅថាខ្សែ AX បាទគឺទុនទីរបស់វាគឺយើងអាចធ្វើការភ្ជាប់សំឡេងអំពីឧបករណ៍ផ្សេងចូលទៅនឹងប្រភេទបាទរបស់យើងគឺមានភាពងាយស្រួលហើយបាទមួយទៀតគឺយើងអាចធ្វើការជាប្រភេទខ្សែអង្តែនវិទ្យុរ៉ាឌីអូផ្ទាល់តែម្ដងសម្រាប់អ៊ំពូមីងដែលចូលចិត្តស្ដាប់នៅក្នុងប្រភេទវិទ្យុអញ្ចឹងបាទហើយនៅក្នុងប្រអប់នេះគឺជាប្រភេទដុំ adapter ដែលយើងប្រើសាកតែនឹងប្រភេទបាសរបស់យើងផ្ទាល់តែម្ដងបាទអញ្ចឹងគឺចំពោះបងដែលគាត់កំពុងតែស្វែងរកនៅប្រភេទកូនបាសដែលផលិតស្អាតណាសម្រាប់បងខ្លះគឺគាត់មានបាសធំហើយអញ្ចឹងគឺគាត់គ្រាន់តែចង់បាននៅប្រភេទបាសដែលតូចល្មមងាយស្រួលយកតាមរថយន្តណាហើយណាមួយគឺបានទៅដោយប្រភេទសំឡេងល្អហើយណាមួយគឺវាភ្ជាប់ទៅនឹងប្រភេទផ្លែ microphone ដែលយើងអាចធ្វើការច្រៀងលេងកម្សាន្តបាទ។ លក្ខណៈគ្រួសារបាទគឺអែមតែម្ដងនៅក្នុងឈុត Atlas HD 240នេះផ្ទាល់ផងដែរ OK បាទហើយបាទជាចុងក្រោយគឺអរគុណតែម្ដងចំពោះប្រិយមិត្តដែលគាត់ចូលទស្សនានៅក្នុងវីដេអូនេះផ្ទាល់ហើយនឹងភ្ញៀវអតិថិជនដែលគាត់តែងតែគ្រប់គ្រងនិងធ្វើការ order សម្រាប់ model ផ្សេងផ្សេងពីហាងបាសខ្មែរ Electronic ផ្ទាល់ផងដែរបាទហើយសម្រាប់ការ promotion បញ្ចុះតម្លៃហ្នឹងគឺអត់មានច្រើនគ្រាប់ទេអញ្ចឹងគឺសម្រាប់បងបងដែលគាត់បានមកជឿមុនគឺបាទបានតម្លៃបាទពិសេសបាទហើយណាមួយគឺបាទនៅក្នុង stock ហ្នឹងប្រហែលជា5ទៅ6គ្រាប់ទេបាទសម្រាប់ការ promotion របស់ប្អូនហ្នឹងបាទគឺអញ្ចឹងគឺសូមរុះរាន់ឡើងបាទសម្រាប់បងបងដែលគាត់បាទចង់បាននៅប្រភេទបាសដែលផលិតរឿងស្អាតហើយសម្រាប់ប្រភេទ HD 240នេះគឺ color របស់វាគឺមាន3 color បាទជំរាបជូនប្រិយមិត្តគឺវាមានពណ៌សូកូឡាហើយនិងប្រភេទពណ៌សហើយនិងប្រភេទពណ៌ខ្មៅអញ្ចឹងសម្រាប់ color គឺប្រិយមិត្តអាចធ្វើការជ្រើសរើសបានបាទ OK បាទខណៈពេលនេះខ្ញុំបាទនឹងក្រុមការងារក៏សូមបិទបញ្ចប់នៃការ live នេះផ្ទាល់ផងដែរសូមអរគុណច្រើនបាទ។